គ្នាម្ដងបងចង់លួចមើលផងមានតែស្អីមានតែស្អីបានស្អាតដូចការទៅតារាវាក់ថ្មីប្រុសណាប់តាមើលប្រុសណាប់តាស្នែប្រុសណាប់ប៉ែតេងដែលស្វាយមេមីដែលស្វាយបាក់ I don't know why អាមកពី Hanaway ប្រហែលជាជនបងមាននីស័យជាគូនិតស្រីមន្តីការជាទីសម្លឹងមើលតែត្រៃ I'm watching here I'm watching here បងមើលខាងណែបងមើលខាងណោះមានតែណាមួយសស្រស់ស្អាតដូចផ្លៃលុបលើកអត់ក្រោមអត់មានតអ្វីតែមិនហ៊ានទៅបែកជុំស្នែពីស្រីBye.